ខ្ញុំមិនលេចដែរអត់មានអត់ខ្ញុំលេចផងមិនលេចដែរលេចដីដល់គេដែរអត់ដល់តាបងដែរអូខេបងបាំងទៅអត់មើលអញអស់ហើយអស់ហើយអស់សាត់ហើយនេះវាអត់ឃើញមកចិត្តលេចនៅសមុទ្រទេខ្ញុំអត់លេចនៅខាងនោះទេតែឃើញចិត្តនេះអត់ទេមកវាឆ្អែតគេបោះឲ្យវាឆ្អែតទៅបានឆ្អែតហើយវាបានច្រើនហើយ ថ្ងៃមុនកន្លែងនេះនឹងឃើញបើមកយកពីលើដៃយើងទៀតមកដល់មកអត់ដឹងឃើញហ่าបើយកលោជាងណាសាតាមយកតាមពីមុនផតស៊ីមិនឃើញផតស៊ីផតស៊ីបើកន្លោណា